ខ្ញុំមកដល់ថាត្រីស្អាតអីនេះអានេះឯងខ្ញុំមិនដឹងទេណាយើងធ្លីយើងគេអត់ដឹងហ្នឹងមកនេះចូលគ្នាដឹងទេម៉ាក់អានេះស្អីតើតើឯងកូនខ្ញុំញ៉ាំហៅតើតើកូនខ្ញុំម៉ាក់ស្អីតើតើមែនបើយើងនិយាយទៅចាតើតើតើមកយើងឲ្យត្រីបានវិញអោអាប់ហ្នឹងចៅមិនតែសំខាន់ធ្វើនេះក្រោយតាមកទីក្រោយចូលអានទេបាត់តាក់បាល់មែនទេតែកាប់អស់តើបងតែកាប់អស់តើតែនៅតែមីនឹងចាំជម្រាបសួរបងប្អូនបងប្អូនថ្ងៃនេះខ្ញុំខកពីបាត់ដបងគាត់គួរថ្ងៃនេះហើយថ្ងៃនេះកម្មវិធីនេះនំបិចុកថ្ងៃនេះហៅបងប្អូនទាំងអស់គ្នាចិត្តខាងនេះញ៉ាំនំបិចុកធ្វើនំបិចុកញ៉ាំទាំងអស់គ្នាអញ្ចឹងយើងទៅមើលពីធ្វើអីនេះទៀងជួយនឹងដល់ទៅធ្វើយន្តអានេះទៅយន្តទៅបានរួមមកទៅបានហើយដល់ពីហើយអាធ្វើបាយយន្តហ្នឹងហីមកនេះក្នុងនំចិត្តដើមវាទៅនំចិត្តដើមវាមែនទេមកលាក់ទឹកផងចិត្តដើមចិត្តដើមមកលាក់ទឹកគាត់ញ៉ាំញ៉ាំញុំញុំទៅយ៉ាងចាំលាងចាំគ្រើកូនតាមឲ្យលួសអូនអាធ្វើដូចទឹកមកដូចទឹកមកចាក់ហ៎ខ្លួនឡើងទូចអត់ហ៎ខ្លួនឡើងទូចលុបពេលហ៎អូខេទៅដាំបាយហ៎ចាំដាំអីតិចទៀតហើយឡើងយំបាយទៀតយំបាយទៀតឡើងសោកទៀតបានតែយកតែខ្លួនវាលើមិនតែយកអត់ឡើងណាស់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 អស់ចំដាក់ប្លាក់ហើយនេះនេះនេះប្លាក់ទៀតក៏មិនដឹងហ្នឹងហើយនេះគូតាំងទិញទូចលើស្តោហ្នឹងណាអាទិញយកកូនក្បាត់ដល់លេងវាខ្លាក់ខ្លាក់ទៅដល់បាយហើយចាំហើយមកវិញមិនមកមិនលេងមិនអីអត់តែតែមកជួបនេះខ្លួននេះឯងប្លាក់ខោអស់លីងចាំអីតោកទៅដល់ខ្វាយគឺអីអោថ្មីឆោថ្មីហើយបងបាយ4 សោះមកបងបាយ
cái bao gì cái bao nhiêu nào cái bao gì ได้เกินเลยตีเต่าตีเนี่ยเธอมาเธอมาวิเนี่ยตอกโดงเต่าตีมาเธอเธอใส่ใส่ใส่ใบลวดใส่ใส่ใบลวดไอ้ตอกโดงนี่น้องคนนี้ตัวใบปลายใบสดายจูกระดาล่ะจูกระดาล่ะไม่ทำโปรเกมเอาไม่ทำไม่ทิศ
ញគេមានកពស់គេអញ្ចឹងណាគេម្បាក់ចាក់ឲ្យពួកយើងណាចូលភ្លៀងមិញមានរាំងហាមហាមបែបមិនមិនតែហាមមិញនេះហាមបែរនៅរឹងអត់អីទេនេះនេះអីនោះរឹងតើរឹងរឹងអត់អីចឹងតែបងវែងល្អនេះស្ដាយដៃមកទៅដូចមិនផ្លែប៉ុន្តែដល់ពេលបេះម្ដងដល់ពេលបេះពីរដងមកផ្លែច្រើននេះតបការទៀតហ្នឹងណាការបន្តបន្តទៀតខូចខូចតែកដាលកដាលទៅជាខ្លួងអស់តែជីដជួយកាន់គ្នាជួយកាន់គ្នាឲ្យធំធំគេបេះនឹងហើយឲ្យជួយកាន់គ្នាបេះម្ដងឲ្យញាញ់បេះចេញវិញចាំយកទៅផ្ទះតើយកទៅផ្ទះឲ្យនេះទៅបេះទៅនេះទៀតបេះទៅបេះទីយើងទៅបេះទីយើងចៃហើយនឹងបេះត្រួយសាប៊ូទៀតត្រូវលក់បន្លែសាយតោអើយតោអើយអញ្ញាថាយកចេកយកចេកនោះណាយករកអូគេគិតតែគេឡាយដែរណុចបេះដល់អូគេទៅសោអ្ហ៎ចឹងឡើងបងមីនេះក្បាត់ណាក្បាត់កាត់អូព្រោះបាក់ខ្ញុំសេមហេហេបាក់កាច់ណាមីណា
មានមួយនេះអត់តបត្រួយសប៊ូត្រួយសប៊ូបែត្រួយសប៊ូខាងនោះពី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 អូស្ដាប់ភាពបានទេបានកូនកោមួយអត់ចេះនិយាយសោះតកានតបត្រួយសប៊ូទៀតមកអូតបត្រួយសប៊ូទៀតនេះទុកទៅនឹងសិនក៏បានចាំមកវិញខ្ញុំយូរហើយមែនដល់នឹងមកបន្លាយមកសាច់ឆាតមកណុយបានសាច់បានជួបបូណាខំខ្លងអមយ៉ូនមានដីឆាតខំខ្លងបេះត្រួយសាប៊ូនេះបេះត្រួយសាប៊ូសាប៊ូនេះច្រើនមែនទេនេះផ្លែវាខ្ចីខ្ចីញ៉ាំបានទេតើហូបបានទេតើនឹងខ្ចីខ្ចីចាស់អង្ការទេចាស់បានតែក្របវាបលើបិចិតលើមកតែយកអញឲ្យបេះតាខាងស្អីអត្រាក់ហើយអត្រាក់តែចេះខ្ញុំអស់ហើយខ្ញុំមុខនេះតែយកគាត់គេខ្លួនខ្លងខ្លួនកសាត់អូមើលទៅយកចេកនេះណែចម្លែកដល់កណាត់បាត់ហើយចេញមកពាកកដាលចេញមកពាកកដាលដើមនេះអើដែរផុសចេញមកពាកកដាលដើមអើយកខ្ចីខ្ចីបេះមកមើលអើពោចេញមកពីកដាលដើមចម្លែកបងប្អូនមើលនេះយងជែកពោចេញមកពីកដាលដើមបើបេះបានរួយសាប៊ូយកចែកបេះបានហើយទៅត្រឡប់ផ្ទះវិញអ
cho tram tức mà cái lâu rồi ជ័យមានសំដែកគួរមានត្រួយសបួរសក់មានលហុងលហុងហូចិត្តលហុងសបលាយធម្មជាតិ Cơ tiết khơi lực sang đi mấy này mặt tật tiết đâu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  ไอ้ส้มมะลิไอ้ส้มโกยยมอ่อนตะไคร้สมิงเวียบสมิงคารีอ้าขโมยมันตรังโอเคไข่ที่ไอ้ดักน้ําดักไอ้ไอ้เกมมิ้งคารีเกมยมเตรียมยมบ่าวบ่าวมันถือไอ้เด้อีน้อเด้ยมเนาะยมต้องเอาดักได้สิบายบ่าวสิยมสิบายยมให้มันหาม cắt thương chen chết tiền mà nhà tôi ông cho chặt tịch rồi cắt thương
ớt ấy đi. Nó có ớt ấy mà. Dạ. Ở đây mà bị ông có bị sọt. Sẵn. Rồi. À là thà. Thằng ấy tế, bấy tế. Thằng ấy tế mà. Thôi. Ở đây vừa thôi mà chảy. We'll be right back.